aprovechando, pues. មកកែកម្លាំងនេះមកតែកម្លាំងនេះខ្លួនហូបាទទៅមួយថ្ងៃមិនបានទេប្រពន្ធទីត្រេបាត់ចោលអមបាយមិនអាចទៅប្រពន្ធបានបងការប្រពន្ធបានលទ្ធផល